បាទនេះខ្ញុំបងប្អូនខ្ញុំមើលថាចរិតយើងទៅឡើងពងប៉ុណ្ណាជុំនេះអញ្ចឹងដូចខ្ញុំប្រាប់វីដេអូមុនអញ្ចឹងតែចរិតយើងក្រាស់អញ្ចឹងវាឡើងពងក្រាស់ដែរពងយើងវាច្រើនមើលហើយមកខ្លះជីកកគ្នាដោតមកអញ្ចឹងអានេះវាយំលឺតិចអាខ្មៅនេះក្រហមញោមមួយចង់ធ្វើពោះទៅចឹងសម្រាប់បងប្អូនគាត់ឆ្ងល់ថាចរិតយំខ្លាំងវាឈឺពងឈឺអីណាហ្នឹងវាមានតាកតងដូចបងប្អូនខ្លាំងវាយំយំដល់ហើយវាឈឺពងខ្លាំងមែនទែនវាយំលើស្រែកលើហឹងពេញណាណីអាហ្នឹងខុសតាមពិតអាដែលយំហ្នឹងមិនមែនឈឺពងទេអាយំហ្នឹងគឺជាឈ្មោលតើអញ្ចឹងបើសិនណាជាចរិតអត់មានស្លាប់អញ្ចឹងវាអត់យំក៏ទេតែអត់ជាទូទៅដែលយំហ្នឹងគឺមានកមេអត់ចេះយំដូចឈ្មោលទេគឺអាឈ្មោលវាយំអញ្ចឹងបងប្អូនខ្លះក៏យល់ច្រឡំគាត់ស្មានថាឯងដឹងក្រោយគាត់ស្មានមានកមេអ្នកយំថាយំយំដល់ហើយវាឈឺពងខ្លាំងមិនតែយំឲ្យដល់តែគិតឲ្យយំណាក់ឈ្មោលហ្នឹងណាអញ្ចឹងបងប្អូនអ្នកចង់រៀនតើឡើយយើងចាប់អាត្រង់ចិត្តណាបាទតើឡើយយើងចាប់អាត្រង់នេះអស់មកអញ្ចឹងបានយើងដល់ពេលដែលត្រូវរៀនបានបាទនេះកាប់មុនហើយរៀនយូរទេបងរៀនថាអស់យូរ3ថ្ងៃហ្នឹងចេះអស់ហើយត້ອງរៀបសបុកត້ອງដាក់ពងត້ອງភ្ញៀសពងបាទតែ3ថ្ងៃចេះអស់ហើយបងប្អូនខ្លះជួតនេះនៅតែប្រាប់នេះអាដែលមករៀនអនុវត្តផ្ទាល់ហ្នឹងគឺខ្ញុំអត់ជួយលុយយកកាក់ទេហើយបងប្អូនគិតថាយើងអាតិចនិកនៃការរៀបសបុកហ្នឹងយើងមើលតែតាមវីដេអូមិនច្បាស់អីយើងចង់មករៀនខ្លួនឯងអីអាហ្នឹងអូខេអាហ្នឹងអាចរៀនបានបងអញ្ចឹងទេមើលចរិតយើងត្រាស់ប្រព័ន្ធហ្នឹងអត់មានកន្លែងនៅទេណាបាទចរិតត្រាស់ដល់បាក់ទៅណាចរិតនេះនិយាយរួមមើលទៅណាចរិតអញ្ចឹងបើសិនណាយើងតិចនិកនៃការរៀបសបុកយើងអត់ត្រូវចរិតយើងនឹងបាត់បាទចរិតយើងបាត់តែបើនេះបងប្អូនមើលគ្រប់កន្លែងយើងមកទៅនិយាយអារឿងដាក់ពងនេះយើងនិយាយរឿងសបុកវិញបាទមើលនេះសបុកមើលតែតាក៏ចរិតតែខាប់ដល់នោះនេះបាទលើពងវាធម្មតាតែវាឈឺពងវាឡើងដកខ្លួនវាបើដូចអានេះឯងជាមួយ3ថ្ងៃទៀតអានេះពេញបឹកខ្លាំងយ៉ាងនោះទៀតបាទ3ថ្ងៃទៀតអានេះពេញអានេះវានៅអោកាក់ច្រើនទៅដកស្លាប់ដកស្លាប់ឲ្យ 10% ទេពួកនេះបាទអញ្ចឹង3ថ្ងៃ4ថ្ងៃទៀតវាពេញខ្លាំងយ៉ាងនោះទៀតតែនោះវាពេញមុនអានោះពេញហើយបើទៅមកអានេះវាទឹកនឹងបាន 20% ចឹងចាវាឡើងមិនចូលប្រើតែចរិតវាច្រើនណាមើលហើយនឹងអានេះក្រណាត់ថតវីដេអូខ្លីៗសម្រាប់បងប្អូនមើលការដោះស្រាយទៅអស់ក៏បងប្អូនមើលថាដែលត្រង់យើងធំចរិតយើងច្រើនហ្នឹងវាបានពោកច្រើនដោយតែមេឬអត់ទៅប៉ុណ្ណឹងតែបើសិនណាជាឮមិនឮស្វាយធ្លាក់បើសិនណាជាចរិតយើងមិនពេញក៏វាមិនបានពោកច្រើនហ្នឹងទោះបីចរិតយើងច្រើនប៉ុណ្ណាក៏មិនបានពោកច្រើនទេព្រោះចរិតវាពេញដូចអ៊ំមួយហ្នឹងអញ្ចឹងក៏ទេមកគាត់ថាចរិតលឺយំខ្លាំងដល់ហើយដាក់ពងអត់បានពងដល់ពេលទៅថតបាញ់យំអោយខ្ញុំមើលតែមានអីនឹងពងមកចរិតតែមិនដោះស្លាប់មក2ថ្ងៃយ៉ាងច្រើនណាស់តែមិនដោយគ្នាខ្លះអញ្ចឹងទៅអោយមានពងឯណាបាទនេះមានណាស់បាទវាយូរទៅមើលអាក្នុងតិចមកនេះខ្មៅខ្មៅចូលចេញស៊ីទេបាទ
តែសោះចេញស៊ីគេមកកគីដើមឈើនេះតូអានោះតូតូហើយតូសុតនោះចានទឹកវាធម្មតានេះខ្មៅចូលចេញទៅអានេះខ្មៅចូលចេញនេះធំយ៉ាងតិចចេញនេះចេញតិចអានេះភាសាទៀតអោកាសនេះភាសាទៀតអោកាសមើលមើលណាអត់ស្នាមក្រាត់ទៅមើលទៅក្រមតែអ្នកចូលចេញអានេះអត់ទីកតុកហងទៅដាក់ប៉ុណ្្នឹងក៏នៅប៉ុណ្្នឹងអត់ទីនេះចាប់ផ្ដើមប្រអប់ចំណីចូលក្នុងក្នុងដោះស្លាប់មកໄຂសសស្គោះបាទអរគុណច្រើនសម្រាប់បងប្អូនដែលតាមដានវីដេអូ